និកជនក្រសួងការបរទេសកម្ពុជាបានចេញសេចក្តីថ្លែងការណ៍មួយរិះគន់របាយការណ៍របស់ក្រសួងការបរទេសអាមេរិកស្តីពីស្ថានភាពសិទ្ធិមនុស្សនៅកម្ពុជាដោយចោទថាវាជារបាយការណ៍លាតត្រដាងជាក់ស្តែងអំពីការអនុវត្តស្តង់ដារ2សេចក្តីថ្លែងការណ៍រិះគន់របស់ក្រសួងការបរទេសកម្ពុជាបានធ្វើកាលពីថ្ងៃទី22មីនាគឺពីថ្ងៃបន្ទាប់ពីក្រសួងការបរទេសអាមេរិកបានចេញរបាយការណ៍ប្រចាំឆ្នាំរបស់ខ្លួនពាក់ព័ន្ធនឹងស្ថានភាពសិទ្ធិមនុស្សនៅបណ្ដាប្រទេសផ្សេងផ្សេងរួមមានទាំងប្រទេសកម្ពុជាផងដែរអប្សរានិតធ្វើសេចក្តីរាយការណ៍ក្រសួងការបរទេសកម្ពុជាបានហៅរបាយការណ៍របស់ក្រសួងការបរទេសអាមេរិកស្ដីពីស្ថានភាពសិទ្ធិមនុស្សនៅកម្ពុជាថាជាការលាតត្រដាងយ៉ាងជាក់ស្ដែងអំពីស្តង់ដារ2នៅក្នុងការអនុវត្តរបស់ខ្លួនជាពិសេសគឺសហរដ្ឋអាមេរិកមិនបានផ្សាយអំពីខ្លួនឯងនោះឡើយរបាយការណ៍របស់ក្រសួងការបរទេសអាមេរិកស្ដីពីស្ថានភាពសិទ្ធិមនុស្សនៅកម្ពុជាបានរិះគន់ថានៅកម្ពុជាមានការបំពានសិទ្ធិមនុស្សធ្ងន់ធ្ងរប៉ុន្តែរបាយការណ៍អាមេរិកមិនបានបញ្ជាក់ថាតើប្រភពដែលទទួលបានអំពីការរំលោភបំពាននោះមានប្រភពច្បាស់លាស់មកពីណានោះទេដោយរបាយការណ៍នោះគ្រាន់តែនិយាយយោងលើប្រភពគួរអាចទុកចិត្តបានដែលគ្មានភាពជាក់ស្ដែងនិងមានភាពសង្ស័យមិនអាចជឿទុកចិត្តបានឡើយរបាយការណ៍របស់ក្រសួងការបរទេសអាមេរិកបានចោទថាមានករណីការសម្លាប់ដោយខុសច្បាប់ឬតាមអំពើចិត្តការធ្វើទារុណកម្មឃោឃៅអមនុស្សធម៌ការឃុំឃ្លូនតាមអំពើចិត្តករណីអ្នកទោសនយោបាយការចោទលើឯករាជ្យភាពរបស់តុលាការការជ្រៀតជ្រែកតាមអំពើចិត្តក្នុងជីវិតឯកជនរបស់ប្រជាពលរដ្ឋការរដ្ឋបិតយ៉ាងធ្ងន់ធ្ងរលើសេរីភាពនៃការបញ្ចេញមតិនិងប្រព័ន្ធផ្សព្វផ្សាយនិងករណីមួយចំនួនទៀតក្រសួងការបរទេសកម្ពុជាក្នុងសេចក្តីថ្លែងការណ៍ប្រតិកម្ម10ចំណុចបានហៅរបាយការណ៍របស់ក្រសួងការបរទេសអាមេរិកទាំងនោះគឺជាការចងក្រងជ្រើសរើសតែមួយជ្រុងនៃព្រឹត្តិការណ៍ដែលផ្អែកលើការបោះពុម្ពផ្សាយពុំមានការផ្ទៀងផ្ទាត់ព័ត៌មានត្រឹមត្រូវរបស់អង្គការក្រៅរដ្ឋាភិបាលទទួលមូលនិធិពីបរទេសក្រសួងការបរទេសបានថ្លែងថាការបរិយាយចោលប្រកាន់ដាក់មកលើកម្ពុជានោះពុំមានលក្ខណៈតុល្យភាពសាធារណមាត្រនិងសមមាត្រសោះឡើយរបាយការណ៍របស់ក្រសួងការបរទេសអាមេរិកបានសន្និដ្ឋានថាសិទ្ធិពលរដ្ឋនិងនយោបាយមានសារៈសំខាន់លើសិទ្ធិផ្សេងទៀតដូចជាសិទ្ធិរស់រានមានជីវិតសិទ្ធិទទួលបានសុខភាពល្អសិទ្ធិរបបអាហារសិទ្ធិទទួលបានការអប់រំនិងការអភិវឌ្ឍក្រសួងការបរទេសកម្ពុជាបានថ្លែងថាការសន្និដ្ឋានបែបនេះគឺងាកចេញពីបទដ្ឋានរបស់អង្គការសហប្រជាជាតិដែលទទួលស្គាល់ថាសិទ្ធិមនុស្សទាំងអស់ត្រូវប្រព្រឹត្តចំពោះដោយយុត្តិធម៌និងសមភាពឈរលើគោលការណ៍តែមួយហើយមានទម្ងន់ដូចគ្នាក្រសួងការបរទេសកម្ពុជាបានសរសេរដាក់សំណួរមកវិញថាហើយចោះចំណែកជោគជ័យជាច្រើនរបស់កម្ពុជាហេតុអ្វីបែរជារបាយការណ៍របស់អាមេរិកនោះមិនបានដាក់បញ្ចូលឬក៏ជាចេតនាជាពិសេសកម្មវិធីចាក់វ៉ាក់សាំងក្នុងអត្រាស្ទើរទូទាំងប្រទេសប្រឆាំងនឹងជំងឺ COVID-19 ដែលបានជួយកាត់បន្ថយអត្រាមរណៈប្រចាំថ្ងៃមកនៅត្រឹម0ចាប់តាំងពីខែមេសាឆ្នាំ2022ក្រសួងការបរទេសកម្ពុជាបានថ្លែងបន្តថារបាយការណ៍របស់សហរដ្ឋអាមេរិកបានបិទភ្នែកធ្វើជាមើលមិនឃើញនៅវោហារសាស្ត្រដ៏គ្រោះថ្នាក់និងជ្រុលនិយមរបស់ក្រុមប្រឆាំងមួយចំនួនដែលបានផ្សាយព័ត៌មានមិនពិតជេរប្រមាថនិងបង្កាច់បង្ខូចកេរ្តិ៍ឈ្មោះដោយគ្មានការរើសអើងញុះញង់ឲ្យមានអំពើហិង្សានិងការស្អប់ខ្ពើមជាតិសាសន៍
ព្រមទាំងអំពាវនាវឲ្យមានការបះបោរប្រឆាំងរដ្ឋាភិបាលស្របច្បាប់ដែលទង្វើអស់នេះត្រូវបានថ្កោលទោសយ៉ាងធ្ងន់ធ្ងរនៅក្នុងបណ្ដាប្រទេសលោកខាងលិចក្រសួងការបរទេសកម្ពុជាបានសរសេរទៀតថាការចោទប្រកាន់ថាការបោះឆ្នោតឃុំសង្កាត់កាលពីខែមិថុនាកន្លងទៅមានកំហុសធ្ងន់ធ្ងរនោះគឺមិនអាចច្រានចោលនៅការពិតដែលមានអ្នកសង្កេតការណ៍ជាតិនិងអន្តរជាតិសរុបជាង 75,000 នាក់និងភ្នាក់ងារគណៈបច្ចិត 80,000 នាក់បានចូលរួមសង្កេតការណ៍ដោយផ្ទាល់នៅមូលដ្ឋាននិងពួកគេបានចាត់ទុកថាការបោះឆ្នោតនោះបានប្រព្រឹត្តទៅដោយសេរីយុត្តិធម៌គ្មានអំពើហិង្សាដំណាលភាពនិងប្រជាធិបតេយ្យក្រសួងការបរទេសបានចាត់ទុកថាវាជាអំពើលៀបពណ៌មួយដែលរបាយការណ៍អាមេរិកចោទថាក្នុងចំណោមគណៈបក19នៅក្នុងប្រទេសកម្ពុជាមានគណៈបកចំនួន16គឺជាអាយ៉ងរបស់គណៈបកប្រជាជនកម្ពុជាក្រសួងការបរទេសកម្ពុជាហៅការចោទនោះថាគឺបានរំលោភយ៉ាងធ្ងន់ធ្ងរនៅសិទ្ធិនយោបាយនៅក្នុងចំណុចទី9ក្រសួងការបរទេសកម្ពុជាបានសរសេរដាស់តឿនសហរដ្ឋអាមេរិកថារបាយការណ៍ដែលសរសេរអំពីកម្ពុជានោះគួរសហរដ្ឋអាមេរិកយកចិត្តទុកដាក់ពិចារណាការអំពាវនាវរបស់អគ្គលេខាធិការអង្គការសហប្រជាជាតិលោកអង់តូនីញ៉ូហ្គូតេរេសដែលហាមមិនឲ្យប្រើប្រាស់សិទ្ធិមនុស្សធ្វើជាអាវុធជាមួយនឹងស្តង់ដារ2ឡើយដោយឡែកនៅក្នុងការបកស្រាយពន្យល់តបនៅក្នុងចំណុចទី10ក្រសួងការបរទេសកម្ពុជាបានសរសេរចុងក្រោយថាក្នុងនាមជាប្រទេសដែលធ្លាប់រងគ្រោះសង្គ្រាមជាង2ទសវត្សរ៍អំពើប្រល័យពូជសាសន៍និងការហុំព័ទ្ធដោយអយុត្តិធម៌កម្ពុជានៅតែបន្តផ្តល់អាទិភាពយ៉ាងខ្លាំងចំពោះសន្តិភាពដែលរកបានយ៉ាងលំបាកហើយកម្ពុជានៅតែបន្តបដិញ្ញាចិត្តឥតងាករេក្នុងដំណើរមិនត្រឡប់ថយក្រោយក្នុងការបន្តពង្រឹងលទ្ធិប្រជាធិបតេយ្យវ័យក្មេងរបស់ខ្លួន។